ជំរាបសួរមិត្តភក្តិទាំងអស់គ្នាអឺឯកសារមានសំណួរពីកូនសាស្ត្រទាក់ទងកម្មវិធីម៉ាត់ថៃអញ្ចឹងធ្វើคลิปខ្លីមួយផ្ញើឲ្យមើលហើយអ្នកដែលមានបញ្ហាហ្នឹងក៏អាចយកមើលបានអឺអញ្ចឹងវាយើងអាចនិយាយថាជាកម្មជាបញ្ហារបស់ម៉ាត់ថៃក៏ថាបានជាបញ្ហារបស់ Microsoft Word ក៏ថាបានជាធម្មតាយើងវាយមាត់ថៃយើងចង់ឲ្យវានៅរត់ត្រង់បន្ទាត់ជាមួយនឹងអក្សររបស់យើងអញ្ចឹងថាអក្សររបស់យើងអញ្ចឹងយើងចង់ឲ្យវាត្រង់ជាមួយបន្ទាត់គ្នាអញ្ចឹងព្រោះវាស្អាតប៉ុន្តែមានកន្លែងខ្លះនៅក្នុងករណីនេះគឺវារៀងហោះឡើងទៅលើវាខុសបន្ទាត់នេះឬករណីនេះខ្ញុំ highlight ពណ៌លឿងនេះពេលយើងទៅសេមកគឺវានៅខាងក្រោមអញ្ចឹងវាជាបញ្ហាមួយដែលអឺមិនមែនជួបតែយើងទេជួបគ្នាច្រើនអញ្ចឹងបញ្ហាហ្នឹងយើងដោះស្រាយវាយ៉ាងម៉េចខ្ញុំអត់ដឹងថាវាមូលហេតុមកវាអីប្រកបនៅឡើយទេប៉ុន្តែយើងអាច fix វាបានអឺប្រើការបានបដោះសន្តិសុខតាមការសាកសួរទៅខាង Microsoft ឬក៏ខាង website ផ្សេងផ្សេងគឺវាជាបញ្ហារបស់ Microsoft របស់យើងហ្នឹងប្រហែលជាវាមានមេរោគគឺគាត់ប្រាប់ថា bugs អញ្ចឹងវាជាប្រភេទមេរោគមួយដែលធ្វើឲ្យ font របស់ Mat Thai ហ្នឹងវាអត់ទទួលស្គាល់ font របស់ Mat Thai ហ្នឹងឲ្យត្រឹមត្រូវអញ្ចឹងត្រង់ចំណុចហ្នឹងយើងធម្មតាមុនដំបូងយើងវាយវារត់ត្រង់ធម្មតាទេយើងរត់ស្មើអីធម្មតាទេប៉ុន្តែពេលយើង save វាទុកបិទវាវិញបិទវាហើយបើកវាមកវិញវានឹងខ្លាយទៅជាអញ្ចឹងហើយយើងឆែកមើលទៅលើ format ឆែកលើសាយអីទាំងអស់គឺអត់មានបញ្ហាទេអញ្ចឹងគាត់ប្រាប់ថាវាជាបញ្ហាមួយរបស់ Microsoft Word របស់យើងវាមានមេរោគមួយតែអាចចូលមកបំផ្លាញអីចឹងទៅអូខេឥឡូវខ្ញុំវាយអក្សរទុកនៅមកវាយខ្មែរថែមឯទៀតចឹងហើយយកមកយើងមើលឃើញអ្នកនាងចឹងថាចឹងខ្ញុំឃើញអាពណ៌លឿងនេះវាហោះឡើងលើខុសពីបន្ទាត់ពណ៌ក្រហមនេះអញ្ចឹងខ្ញុំចូលទៅ fix វានៅក្នុងម៉ាត់ថៃយើងចូលទៅ apply វាម្ដងទៀតនេះយើងចុចវា2ដង double click មកវានឹង load ចូលមកក្នុងម៉ាត់ថៃហើយយើងយកផ្សាយយើងយក define យើងឃើញទេ font ទាំងអស់គឺអត់មានប្រែប្រួលទេអ្វីដែលយើងកំណត់គឺអត់មានប្រែប្រួលអីទេណាហើយយើងចុច apply បានន័យថាវាលែងទទួលស្គាល់ប្រភេទ font និង spacing របស់យើងនឹងវាអត់ទទួលស្គាល់យើងចុច apply ចុច okay យើងបិទវាវិញមកនេះអញ្ចឹង font នេះវានឹងរត់ចុះមកត្រង់បន្ទាត់ដូចដើមវិញអឺខ្ញុំនៅតែតាមរកទៀតថាវានឹងមានបញ្ហាអីកើតឡើងចំពោះរឿងហ្នឹងហើយយើងនឹងធ្វើម៉េចដើម្បីឲ្យវា permanent ពេលខ្លះយើង save ឥឡូវត្រង់អញ្ចឹងហើយខ្ញុំ save ទុកហើយ
យើងបើកមកវិញវាអាចនឹងអាចនឹងមានបញ្ហាទៀតអញ្ចឹងណាយើងបិទកុំព្យូទ័រឲ្យហើយយើងបើកវិញអាចនឹងមានបញ្ហាទៀតតាមពិត font ទាំងអស់នេះខ្ញុំវាយដោយផ្ទាល់ដៃហើយវាអត់ឃើញមានបញ្ហាហ្នឹងឯងវាយមកគឺត្រង់ត្រឹមត្រូវទាំងអស់តែដល់ពេលបិទពីថ្ងៃមិញហ្នឹងបើកមកវិញគឺមានបញ្ហាហ្នឹងតាមពិតគេកំណត់ឲ្យអស់ហើយវានៅតែមានបញ្ហាអញ្ចឹងអ្នកដែលត្រូវការចាំបាច់បន្ទាន់អ្នកដែលត្រូវការប្រើប្រាស់បន្ទាន់យើងអាចកែវាតាមរបៀបនឹងសិនមិនដឹងថាប្រើបានជាតារាឬអត់ទេថ្ងៃណាមេរោគវាមកផ្លាញទៀតឬក៏យ៉ាងម៉េចទេគាត់នឹងដឹងថាយើងអាច fix វាបានធ្វើវាទៅបានហើយយើងសាកបិទបើកមកវិញទៅពេលណាដែលវាឃើញលោតអញ្ចឹងទៀតយើងទៅកែវាអញ្ចឹងទៀតហើយយើងsave វាទៅជា PDF file ដើម្បីកុំឲ្យមានបញ្ហាហ្នឹងទោះបីតែ save ទៅ PDF ហើយវាលែងរត់អញ្ញាញ៉ៃទៀតហើយហ្នឹងហើយអញ្ចឹងអ្នកដែលត្រូវការចាំបាច់ក្នុងការប្រើបន្តអាចយកវិធីនេះទៅប្រើបដោះអាសន្នសិនមិនហ៊ានធានាថានឹងអាចដំណើរការបានរហូតទេប៉ុន្តែវាជួយយើងព្រោះអត់ទាន់បានស្រាវជ្រាវពេញលេញចំពោះបញ្ហាហ្នឹងទេគ្រាន់តែថាអាច fix បានបដោះអាសន្នអូខេអញ្ចឹងនៅពេលដែលខ្ញុំរកឃើញខ្ញុំនឹងបន្តវីដេអូនឹងទៅភាគក្រោយទៀតឲ្យអ្នកដែលតាមដានបានដឹងកុំភ្លេចជួយ like share និង subscribe វីដេអូនឹងផងហើយចែករំលែកគ្នាយើងឲ្យបានដឹងជាពិសេសក្មេងៗដែលទើបតែរៀនម៉ាត់ថៃអាចនឹងមានបញ្ហាហ្នឹងជាក់ស្ដែងកូនសិស្សបានសួរគ្រូមួយចំនួនធំហើយដែលគាត់មិនរកមូលហេតុនេះឃើញហើយខ្ញុំរកបានតែប៉ុណ្្នឹងទេចែករំលែកឲ្យបានប៉ុណ្្នឹងនឹងក្នុងករណីកើតឡើងផ្សេងទៀតសូមតម្លាក់ comment មកដើម្បីចែករំលែកជាចំណេះដឹងហ្នឹងតាមពិតបើសិនជាគ្មានសំណួរទេក៏ខ្ញុំអត់បានទៅស្ដាប់ជ្រាវរកវាមកដែរអូខេជាងការសួរជាសំណួរគឺជាផលប្រយោជន៍មួយដែលអាចជួយយើងឲ្យរៀនចេះរៀនចាំបន្ថែមទៀតបានអរគុណច្រើនអ្នកទាំងអស់គ្នាប៉ុណ្ណឹងចាស់ជួបគ្នានៅវីដេអូភាគក្រោយបាយបាយ